តោះតោះតោះខានថតវីដេអូពី3ថ្ងៃហើយឥឡូវថតត្រីត្រៀមចេញស្អែកពួកនេះប្រភេទ Finny Tail និង Oranda Short Tail រយៈនេះរវល់ខ្លាំងបានថតអត់មានពេលថតត្រីនេះត្រៀមចេញទៅអាងកាធីស្អែកអត់មានចេញលក់ឲ្យភ្ញៀវទេគឺចេញទៅអាងកាធីនិយាយពីប្រកាត់រើស3 4ដងរើសមិនអស់សោះនៅតែមានអាស្ទើនេះគឺជាមូលហេតុដែរដែលតែគេទី3លក់ថ្លៃដោយសារតែវាខូចច្រើនរើសនេះរើសច្រើនសារហើយរើសមិនអស់សោះថ្ងៃមិញចាក់ចោលច្រើនដែរប៉ុន្តែអត់បានថតចាក់ចូលក្នុងអាងកាធីក្នុងលូកាធីអត់មានអាងទេព្រោះចិញ្ចឹមតិចតួចដែរកាធីទុកក្រិនដាក់កន្ទុយ3ឲ្យវាស៊ីពួកនេះវាមិនសូវខូចខ្លាំងប្រហែលទេដោយសារតែយើងរើសច្រើនសារវាខូចល្មមល្មមដែរថ្ងៃមិញដាក់ឲ្យវាស៊ីច្រើនតែបានថតថ្ងៃមួយថ្ងៃរវល់ដូរទឹកត្រីរោចអឺដាក់ចំណីត្រីអត់មានពេលបានថតត្រីអូសសូបង្ហាញលក់អីសោះបើបងប្អូនចង់បានត្រីអាចទំនាក់ទំនងមួយខ្ញុំបានគេខ្ញុំឈ្មោះបរាយហ្វាមទីតាំងនៅខាងស្រុកពួកខេត្តសៀមរាបលេខ Telegram 069 63 64 94។